ពេលខ្លះខ្ញុំមិនដឹងខ្លួនឯងណាខ្ញុំត្រូវរៀបចំកៅអៅដើរលេងតែនៅឈឺនេះដល់ខ្ញុំនិយាយមែនខ្ញុំខ្លួនឯងខ្លោចចិត្តហ្មងរបៀបថាយើងឈឺយើងអីចឹងណាអត់ឲ្យយើងសម្រាកអីអ្នកនរគ្នាយើងត្រូវតែដើរលេងនៅកពតនៅអីនេះខ្ញុំនិយាយមែនពេលខ្លះខ្ញុំហត់ហើយវាដូចការងារខ្ញុំមួយដែរអញ្ចឹងណាអ្នកនរគ្នាបើមិនខ្ញុំអត់ដើរលេងទេគឺខ្ញុំអត់មានលុយចាយអ្នកនរគ្នាតតាការងារខ្ញុំគឺត្រូវតែតម្រូវឲ្យដើរលេងមិនមានលុយចាយតែគឺតម្រូវឲ្យអញ្ចឹងបងអត់មានលុយចាយខ្ញុំនិយាយមែនណាសូម្បីតែឈឺណាក៏ក៏ត្រូវតែទៅដើរលេងដែរបើអត់ដើរលេងទេគឺអត់មានលុយចាយទេខ្ញុំតែមកពីវៀតណាមហើយឥឡូវទៅកពតទៀតពេលខ្លះហត់ធ្វើលេងហ្នឹងហើយអ្នកនរគ្នាចាឥឡូវគឺរៀបចំឲ្យបានទៅខេត្តកពតទៀតហើយទើបតែចេញមកពី birthday នេះអ្នកនរគ្នាគឺទៅទៀតហើយអ្នកនរគ្នាចាទៅខេត្តកពតទៅដើរលេងអីចឹងណាព្រោះនិស្សិតដល់ពេលខេត្តត្រជាក់ត្រជាក់ចឹងគឺចូលចិត្តទៅខេត្តខេត្តអីទៅគឺខេត្តកពតហ្នឹងហើយអ្នកនរគ្នាដើម្បីអីពេលដែលមេឃភ្លៀងគឺយើងទៅជិះទៅជិះម៉ូតូកង់4ដល់អ្នកនរគ្នាចាសាច់ផុកអីពេញខ្លួនអីចឹងណាគោលបំណងយើងទៅកពតគឺចង់ចឹងហ្នឹងឯងប៉ុន្តែទៅទាំងនេះចឹងតែបើខ្ញុំអត់ទៅក៏អត់កើតដែរដោយសារខ្ញុំអត់ចង់នៅផ្ទះទេដល់គ្នាតែនៅផ្ទះគឺស្មុក stress ណាស់ហើយគ្នាខ្ញុំទៅគ្រប់គ្នាហើយបើខ្ញុំអត់ទៅគឺនៅពេញរបៀបថាតឯងអីចឹងដល់គ្នាចឹងហើយក៏ត្រូវតែទៅអញ្ចឹងបានមុននឹងខ្ញុំទៅហ្នឹងដល់គ្នាគឺខ្ញុំដាក់សេរ៉ូមហើយមកកំប្លោកដល់គ្នាដើម្បីទប់ទល់កម្លាំងខ្ញុំសិនហើយពេលដែលខ្ញុំទៅខាងដល់គ្នាអីដែលខ្ញុំខ្ចប់យកទៅតាមគឺសាប៊ូដោះខ្លួន AK7 ណាដល់គ្នាចានិយាយទៅសាប៊ូដោះខ្លួន AK7 នេះគឺមាន5ពណ៌ដល់គ្នា5រសជាតិ5ក្លិនតែម្ដងហើយក្លិនពណ៌ផ្ទៃមេឃនេះណាមានឈ្មោះថា Flora Serenity Wash និយាយទៅសាប៊ូនេះណាអ្នកនរគ្នាផ្សំឡើងចេញពីផ្កាដ៏ក្រអូបសតនដែលជួយធ្វើឲ្យស្បែករបស់យើងមានសំណើមជាពិសេសអ្នកដែលគាត់មានបញ្ហាស្បែកខ្សោយខ្លាំងស្បែករបស់គាត់ស្ងួតណាអ្នកនរគ្នាដោះជាមួយនឹងសាប៊ូ AK7 នេះមកអ្នកនរគ្នានឹងធ្វើឲ្យស្បែករបស់យើងទន់មានសំណើមខ្លាំងមែនទែនហើយសំខាន់ណាស់ពេលដែលដោះមកគឺថាជួយលាងសម្អាតជ្រះទលីដែរតែទុំនៅលើស្បែករបស់យើងគឺបានល្អខ្លាំងមែនទែនតែម្ដងអ្នកនរគ្នាចានេះគឺខ្ញុំយកពីរពណ៌ទៅតាមអ្នកនរគ្នាមានជាមួយនឹងពណ៌ផ្កាឈូកនិងពណ៌ផ្ទៃមេឃនេះនិយាយទៅគឺក្លិន5ពណ៌របស់សាប៊ូដោះខ្លួន AK7 ណាមួយណាក៏ក្លិនក្អូបឈ្ងុយតាក់ទាញដែរអ្នកនរគ្នាក្លិនរបស់គេគឺ unique ផ្សេងផ្សេងគ្នាតែម្ដងមកដល់កពតហើយអ្នកទាំងអស់គ្នាចាឥឡូវគឺយើងចូលទិញថៃសាំបនអ្នកទាំងអស់គ្នាទិញថៃសាំបននេះគឺបានថៃសាំបនចឹងណាអ្នកទាំងអស់គ្នាចាឥឡូវយើងមកដល់ខេត្តកំពតហើយភ្លេច update ប្រាប់អ្នកទាំងអស់គ្នាចាហើយនេះគឺជាអ្នកពពជាអ្នកបើកឡានហើយនេះគឺនៅមុខតកង់ឡានហើយបងស្រីខ្ញុំគឺនៅខាងក្រោយនេះអ្នកទាំងអស់គ្នាចានិយាយទៅគឺពពអ្នកបើកឡានអីចឹងណាឥឡូវនេះកំពុងតែចេញទៅកន្លែងគេងអ្នកទាំងអស់គ្នាមកដល់កំពតគឺម៉ោង7តែម្ដងបងស្រីមានអីចង់និយាយអត់ផ្ដាំទៅអ្នកកំពតអីអត់ ដល់មកវិញ ផ្ដាំ Hello សួស្តីអ្នកខេត្តកំពតខ្ញុំមកដល់កំពតហើយមានតរេនញ៉ាំញ៉ាំទេ ឥឡូវគឺថាចេញទៅហើយអ្នកនរគ្នាចាំមកដល់ភ្លាមគឺយប់ភ្លាមតែម្ដងអ្នកនរគ្នាដោយសារអីនេះគឺកកគេងយូរគេងយូរហ្មងនិយាយទៅណា ប៉ដល់មុខបាត់ស្ដាំ នេះអ្នកគេយូរពិតប្រកបអ្នកនរគ្នាពសោះអ្នកបើកឡាននិយាយទៅគេយូរសាហាវហើយទៅដល់ដល់មក7ហ្មងអ្នកគ្នាឥឡូវយើងចាំទៅហកកន្លែងគេងហើយហើយមុខខ្ញុំថ្ងៃហ្នឹងគឺថាបានផាត់ទៅជាមួយនឹង Cushion Felix ឯអ្នកនរគ្នា Cushion Felix នេះហ្នឹងមិនថាផាត់ពេលព្រឹកពេលថ្ងៃពេលយប់ទេអ្នកនរគ្នានៅតែចូលបានស្បែកមុខរបស់យើងបានល្អចឹងអ្នកនរគ្នាចាព្រោះអីសាច់ម្សៅរបស់គេស្ដើងជួយបិទបាំងស្នាមបានល្អពេលដែលផាត់មកអត់មានកកស្ព្រីស្ព្រួសណានេះខ្ញុំដើរថ្ងៃណាអ្នកនរគ្នាបើសិនជាបែកញើសមិនមែនគឺឃើញស្បែកមុខឡើងគីឡូហ្មងមិនមែនលក្ខណៈថាពេលដែលបែកញើសមកហូរម្សៅផ្ទេបតាអីអត់ទេណាអ្នកគ្នាជាមួយនឹង cushion នេះគឺល្អខ្លាំងមែនតើហើយតែផាត់យូរម៉ោងអីគឺថាឃើញស្បែកមុខយើងឡើងគីឡូហ្មងជាមួយនឹង cushion នេះអ្នកនរគ្នានិយាយទៅគឺស្រឡាញ់ខ្លាំងមែនតើហ្មងណា ចង់និយាយថាឥឡូវមកដល់កពតទៀតនេះ ដល់ពតទៀតហើយ ហើយយប់ហ្នឹងដេកណាដេកណីនិយាយទៅឲ្យតែមកដល់ឆ្ងល់ពហ្មងណា មកដល់ទី1ពិបាកហៅឡើយដេក បាទហៅឡៃដេកហ្មងឯងជាពិសេសហៅឡៃដេកហ្នឹងវេទនាហ្មង គ្រួសារយើងមកអញ្ចឹងវាត្រូវដេកចាប់គូគ្នាគេមានសង្សារគេដេកមានសង្សារអញ្ចឹងទៅ ឥឡូវដេកមួយដេកមួយគៀទៅ អេឲ្យដេកទៅដេកតែឯងខ្លួនមួយមកច្បាប់ទៅ ដេកមួយគៀចង់គេងមួយពអត់ចា អត់ទេ មិនចឹង ដោយសារវាគេងចិត្តអញវានឹកតឡាយហ្នឹង អូនឹកចុះគេងគេងមួយគេនឹកតឡាយអីចឹង នឹងចិត្តនឹក កែមកមើលឡាយឡាយឡាយ អឺបាទដល់ គាត់ដេកចិត្តអញឡាយឡាយឡាយ ពេលដេកចិត្តគិតតឡាយហ្មងអើយហើយឥឡូវនេះអត់ដឹងពគេងណានេះ ពគេងណាគេង ឲ្យពគេងមួយឡាយដែរ យើងគេងរួមនឹងគេងមួយឡាយ ហ៎អូយើងដេកអាគេខែនេះអូយើងដេកខែថ្នាក់ថ្នាក់តាបង ដេកខែថ្នាក់ អាហ្នឹងមានអីយើងបានជួបមុខគ្នាមានបានអីនឹកអីទៀត អាហ្នឹងនិយាយលែងក៏លើ ពនៅក្រោមទៅ ឡាយនៅលើមែន ឡាយឡាយនៅលើ ឡាយនៅលើ ឡាយនៅលើ ដេកឡើង កណ្ដំណាកណ្ដំណា ដល់ណាដល់ណា ចង់ឲ្យកណ្ដាលកណ្ដាលណា ញ៉ៃញ៉ៃចេញមកយឺ ឥឡូវទៅ ញ៉ៃ ណែកណ្ដាលកណ្ដាលណាស្បាយ ញ៉ៃញ៉ៃមកគេថាគេដល់ តបាទតតអ្នកនរគ្នាដល់បងថែស្បែកទៀតហើយណាថែស្បែកជាមួយនឹងលេ UV របស់ Sovai អ្នកនរគ្នានិយាយទៅអើទៅណាមកណាហាថ្ងៃអីខ្ញុំអត់ភ្លេចទេជាមួយនឹងលេការពារកម្ដៅថ្ងៃរបស់ Sovai ជួយខ្ញុំបានច្រើនមែនតើអ្នកនរគ្នាលេការពារកម្ដៅថ្ងៃនេះជួយការពារកម្ដៅថ្ងៃព្រោះអីវាមាន SPF 50បូកនិង PA បូក4និយាយទៅពេលលាបហើយត្រជាក់ស្បែកខ្លាំងមែនតើហើយអ្នកនរគ្នាមើលស្បែកពេលលាបហើយគឺម៉ត់រលោងហ្មងអញ្ចឹងមិនថាមនុស្សប្រុសយើងតើអត់ថែស្បែកទេសម័យឥឡូវស្រីស្រីមើលអត់ឃើញយើងឯអ្នកនរគ្នាហើយបើអ្នកនរគ្នាចង់ថែស្បែកឲ្យភ្លឺស្អាតកុំភ្លេចជាមួយនឹងលេការពារកម្ដៅថ្ងៃរបស់ Sovai។